ពិធីបនសម្ពោធលើកទី9ជុំទី3នឹងត្រូវៀបចំឡើងចាប់ពីថ្ងៃទី9ដល់ថ្ងៃទី11ខែធ្នូឆ្នាំ2022ជាមួយគ្នាដ៏កម្ពុជាក៏នឹងធ្វើជាជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតក្លឹបឆ្នេរសមុទ្រដែលស្អាតបានបំផុតលើសកលលោកចាប់ពីថ្ងៃទី9ដល់ថ្ងៃទី14ខែធ្នូផងដែរក្រោមប្រធានបទឆ្នេរសន្តិភាពឆ្នេរសនៃកដីសង្គមនៅក្នុងកិច្ចប្រជុំត្រៀមរៀបចំបនសម្ពោធនាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2022អេដាមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរ បានចម្រុញរដ្ឋបាលខេត្តប្រសัยនុត្រូវមានស្តង់មួយសម្រាប់បង្ហាញស្នាដៃរបស់ខ្លួនពិសេសពាក់ព័ន្ធនឹងការអភិវឌ្ឍឆ្នេរសមុទ្រដែលជាកូនដៃគឺសច្ចតដល់បិញនិយមទៅកាន់ប្រជាជនភ្នียวទិសចចអន្តរជាតិក៏ដូចជាគណៈប្រតិភូអន្តរជាតិដែលនឹងចូលរួមកំសាន្តក្នុងពិធីបន់សមុទ្រនោះផងដែរ Adam រដ្ឋមន្ត្រីបានបន្តថាក្នុងពេលរៀបចំមហាសន្និបាតក្លឹបឆ្នេរសមុទ្រដែលស្អាតបំផុតលើសកលលោកនាពេលកងមុខនោះប្រធានក្លឹបនឹងផ្សព្វផ្សាយអំពីកម្រូដ៏ល្អរបស់កម្ពុជានិងខិតប្រសិទ្ធឥនុដែលបានខិតខំអភិវឌ្ឍគ្រប់ក្រងឆ្នេរសមុទ្រប្រកបដោយការទទួលខុសត្រូវខ្ពស់បង្ហាញទៅសមាជិកក្លឹបឆ្នេរទាំងអស់ដែលបច្ចុប្បន្នមាន26ប្រទេស Adam ថាការដែលក្លឹបឆ្នេរសមុទ្រស្អាតបំផុតលើសកលលោក សម្រាប់មករបៀបចំមហាសានិបត្តិរបស់ខ្លួននេះគឺមិនមែនជារឿងចៃដន្យនោះឡើយព្រោះគេបានមើឃើញការអភិវឌ្ឍឆ្នេរសមុទ្ររបស់កម្ពុជាគឺមានការទទួលខុសត្រូវខ្ពស់ដូច្នេះហើយអេដាមរដ្ឋមន្ត្រីថងខុនក៏បានណែនាំដល់រដ្ឋបាលខេត្តប្រស័យអនុត្រូវមានស្តង់ពិព័រណ៍សំរុំមួយក្នុងពិធីបន់សមុទ្រនេះពេលខាងមុខរចនាឲ្យបានស្អាតតេកទៀងដើម្បីបង្ហាញអំពីសមត្ថផលការអភិវឌ្ឍការគ្រប់គ្រងឆ្នេរសមុទ្រនៅក្នុងខេត្តរបស់ខ្លួននេះឯកនុអេដាមគូចម្រើន អំពីបាននៃគណៈអភិបាលខេត្តប្រស័យនុក៏បានទទួលនឹងការណែនាំរបស់អៃដាមរដ្ឋមន្ត្រីថងខុនដែលបានរៀបចំឲ្យមានស្តង់ពីពោះបង្ហាញអំពីការអភិវឌ្ឍឆ្នេ ಸಮ ុតក៏ទីក្រុងប្រស័យនុនិងកុលដៅដែលមានសក្តានុពលផ្សេងទៀតនៅក្នុងខេត្តប្រស័យនុអៃដាមក៏បានចាត់ចែងដល់អភិបាលរងខេត្តនិងក្រុមការងារជំនាញចាប់អនុវត្តកិច្ចការងារនេះប្រកបដោយការយកចិត្តទុកដាក់គណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេសមុទ្រកម្ពុជាដែលហៅកាត់ថាកអអឆកផ្លប់បានឲ្យដឹងថា ដោយសារកម្ពុជាមានការបដិញ្ញាចិត្តច្បាស់លាស់និងមឹងមាត់ក្នុងការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរនិងឆ្នេរសមុទ្រតើបមហាសន្និបាតក្លឹបឆ្នេរលើកទី15ឆ្នាំ2019នៅឆ្នេរតូយ៉ាម៉ាប្រទេសជប៉ុនបានសម្ដែងបោះឆ្នោតជាអត្តសញ្ញាណយកកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំមហាសន្និបាតហើយជាពិសេសក្លឹបឆ្នេរមានការសហការចិត្តរិច្រិកបំផុតដោយកម្ពុជាក្រំការដឹកនាំរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីបានចាក់ស្រោចវាក់សាំង COVID-19 នឹងបានបើកដំណើរការប្រទេសឡើងវិញមុនគេគ្រប់វិស័យរួមទាំងវិស័យទេសចរផងនោះដែលអាចបើកដំណើរការសកម្មភាពសង្គមសេដ្ឋកិច្ចក្នុងកន្លងប្រក្តីភាពថ្មីដែលអាចរៀបចំប្រតិការធំធំបានដោយផ្ទွာប្រកបដោយសវត្ថិភាពរួមទាំងពិធីបុណ្យសមុទ្រនិងមហាសន្និបាតក្លឹបឆ្នេរដែលស្អាតជាងគេលើសកលលោកតាមផែនការដែលបានគ្រងទុកនៅឆ្នាំ2022នេះបន្តពីបានខកខានក្នុងការរៀបចំមហាសន្និបាត ដោយផ្ទាល់ពីលើការពីឆ្នាំ2020នៅអ៊ីស្រាអែលនិងនៅអង់ហ្គោឡានៅឆ្នាំ2021មក